ចាសួស្តីបងប្អូនឡើងមកដល់កន្លែងគេលក់ចៃហេតែទៀតខ្ញុំនឹងបង្ហាញបងប្អូនពីកន្លែងលក់ដូររបស់គាត់នីមួយនីមួយហើយបានជ្រាបទាំងអស់គ្នា3540បងដល់រូបសារល្បីសារក្តាមអញ្ចឹងហើយចង់ពេញនៃអីគឺថារបស់សពសពហ្មងយ៉ាវហេខាងនេះកន្លែងគេលក់ទឹកត្រីជូរអែមនិងបាយហើយមានម្ហូបម្ហូបត្រីម្ហូបសាច់គួរចង់ញ៉ាំមែនទេសិតតែគ្រឿងសមុទ្រធម្មជាតិធម្មជាតិថ្មីថ្មីយកអាំងភ្លាមភ្លាមត្រីងៀតចាឥឡូវនេះមកបង្ហាញបងប្អូនពីកន្លែងលក់ម្ហូបម្ដងនឹងហើយហើយនឹងកន្លែងលក់ក្តាមជ្រក់ជ្រក់ក្តាមស្រស់ចាតបមកទៀតគឺកន្លែងលក់យ៉ាវហេពីមួយកន្លែងទៅកន្លែងអញ្ឆ្ងាញ់ជួយអើយមកនៅនេះមកចកាម៉ានពូមកចកាម៉ាននេះ2000បង3500អូញ៉ាំអីលក់អីលក់មួយមើលលក់ណាក៏បានដែរពូឲ្យគាត់ញ៉ាំមួយដាក់ទឹកត្រីបន្តិចមកអញអូគេធរធររកលុយមកទេឲ្យគេបងកដៅតិចសិនអូយដាក់ទឹកត្រីជូជូឆ្ងាញ់ឆ្ងាញ់អញ៉ាំមើលរសជាតិមិនដែរទឹកត្រីផងយ៉ាលៀកមាត់ឆ្ងាញ់ទេបងទឹកត្រីគាត់អូយបងគាត់ញ៉ាំតែឆ្ងាញ់មែនទែនមកចាទាំងរសជាតិទាំងអីចាគឺកន្លែងគាត់លក់សោះសោះអញ្ចឹងហើយញ៉ាំថ្មីថ្មីអញ្ចឹងសាច់មឹកផ្អែមហ៎ផ្អែមហ៎អញ្ចឹងហ៎ហើយរសជាតិឆ្ងាញ់មិនដែរជាតិផ្អែមប្រៃជូរហើយចេះសាច់សាច់សាច់មឹកវិញមិនដែរសាច់មឹកផ្អែមហ៎ដល់សារវាថ្មីថ្មីញ៉ាំទៀតអីញ៉ាំមួយចកទៀតអើយបើថាឆ្ងាញ់អញ្ចឹងយើងញ៉ាំហើយយើងផ្អែមមួយចកទៀត
ការរសជាតិឆ្ងាញ់អញ្ចឹងហើយមកចកាទៀតទៅចានេះគឺគាត់លក់ច្រើនមុខរបស់គាត់ទឹកត្រីទឹកត្រីហ្នឹងយើងទិញណៅណាម្ដងហ្មងម៉ាន5ណោះអាហ្នឹងទឹកត្រីជ្រក់ក្ដាមហ៎ចាំតិចទៀតទិញក្ដាមហើយសិនបានទិញទឹកត្រីឥឡូវហ្នឹងមកថតអឺគ្រឿងសមុទ្រស្រស់ស្រស់សិនចានៅមកជួរនេះគឺថាសពោមែនតែនពីមួយកន្លែងទៅមួយកន្លែងគឺថាលក់គ្រឿងសមុទ្រស្ដៀងគ្នាតែម្ដងណាយើងអាចចូលញ៉ាំកន្លែងណាក៏បានដូចគ្នាទេហ្នឹងហើយមកយើងទិញពីនេះយកទៅយើងញ៉ាំទៅគឺថាវាផ្សាច់វាផ្អែមចឹងទៅគឺថាមានរសជាតិយើងទិញមកយកទៅយើងទៅអង្គុយញ៉ាំទៅហ្នឹងហើយចានេះក៏មកធំហ្មងពូអាហ្នឹងគេហៅមកអីមកស្នូកណោះពុំមែនតែនណងឃើញមកស្នូកធំធំមែនតែនណាថ្ងៃនេះគឺថាលក់ដាច់ហ្មងណាអ្នកលក់តែសារតាបងស្រីបងប្រុសបងប្រុសเอามาในนี้ครับ
វើបងណាเดี๋ยวเตรียมมันเดี๋ยวมันไม่อยู่ในโต๊ะที่ได้นะ